ជំរាបសួរបាទពុកម៉ែបងប្អូនអរគ្នាបាទជួបគ្នាទៀតហើយជាមួយសុជាតិ Learning ថ្ងៃនេះសុជាតិ Learning នឹងបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាអំពីការប្រើប្រាស់ Microsoft Office ដោយមិនចាំបាច់ដំឡើងនៅក្នុងកុំព្យូទ័របាទបើសិនជាពុកម៉ែបងប្អូនចង់ដឹងកុំភ្លេចតាមដានទាំងអស់គ្នាមុនចូលទៅដល់ការប្រើប្រាស់ Microsoft Office ដោយមិនចាំបាច់ដំឡើងបើសិនជាពុកម៉ែបងប្អូនចង់មើលវីដេអូផ្សេងៗទៀតទាក់ទងទៅនឹងមូលដ្ឋានគ្រឹះនៃ Microsoft Office ដូចជា Word Excel PowerPoint ជាដើមសូមពុកម៉ែបងប្អូនចូលទៅក្នុង link description បាទនឹងមានវីដេអូផ្សេងៗទៀតដែលទាក់ទងទៅនឹងការប្រើប្រាស់ Word Excel PowerPoint បាទពុកម៉ែគ្រាន់តែចុចខាងក្រោមវីដេអូរបស់ខ្ញុំរួចចុច See More ពុកម៉ែនឹងឃើញ link ដែលខ្ញុំដាក់នៅខាងក្រោមនៃវីដេអូបាទកុំចាំយូរតោះពុកម៉ែបងប្អូនចូលទៅមើលការប្រើប្រាស់ Microsoft Office ដោយមិនចាំបាច់ដំឡើងនៅក្នុងកុំព្យូទ័រតោះចូលទៅក្នុងកុំព្យូទ័រទាំងអស់គ្នាបាទសួស្តីពុកម៉ែបងប្អូនឥឡូវនេះខ្ញុំនៅក្នុងកុំព្យូទ័ររបស់ខ្ញុំបាទអញ្ចឹងវីដេអូយើងក្នុងគោលបំណងគឺបង្ហាញពុកម៉ែបងប្អូនអំពីការប្រើប្រាស់ Microsoft Office ដោយមិនចាំបាច់ដំឡើងដូចជាប្រព័ន្ធនេះ Word Excel នេះដែលដំឡើងនៅលើកុំព្យូទ័រត្រូវការ crack ឬក៏ត្រូវការ license ទិញ product មកដាក់ដើម្បីប្រើប្រាស់បានយូរបាទអញ្ចឹងគោលបំណងយើងគឺមិនចាំបាច់ដំឡើងអញ្ចឹងទេយើងប្រើប្រាស់ដោយផ្ទាល់តែម្ដងបាទអញ្ចឹងដើម្បីប្រើប្រាស់ Microsoft Office ទៅអត់គិតថ្លៃបានពុកម៉ែបងប្អូនត្រូវមានអ៊ីនធឺណិតនៅពេលដែលពុកម៉ែបងប្អូនមានអ៊ីនធឺណិតពុកម៉ែបងប្អូនអាចបើកទៅលើ browser ណាមួយនៃកុំព្យូទ័ររបស់យើងបាទវាពិតជាងាយស្រួលបាទពុកម៉ែបងប្អូនព្រោះកន្លែងធ្វើការរបស់ពុកម៉ែបងប្អូនមួយចំនួនគឺមានអ៊ីនធឺណិតស្រាប់ឬក៏អ៊ីនធឺណិតរបស់ពុកម៉ែបងប្អូនដូចជាទូរស័ព្ទជាដើមតោះទៅមើលបាទឥឡូវខ្ញុំចូលទៅកាន់ browser ណាមួយដែលពុកម៉ែបងប្អូនអាចចូលទៅកាន់ Firefox ក៏បានចូលទៅកាន់ Chrome ក៏បានឬក៏ចូលទៅកាន់ Microsoft Edge ក៏បានឥឡូវខ្ញុំចូលទៅកាន់Google Chrome បន្ទាប់មកខ្ញុំជ្រើសរើស account Google ខ្ញុំបន្ទាប់ខ្ញុំចូលទៅកាន់ Google បាទចូលទៅកាន់ Google រួចពុកម៉ែបងប្អូនគ្រាន់តែវាយពាក្យថា office.com yes office.com ពុកម៉ែបងប្អូនឃើញនៅខាងក្រោមបាទវាយបែបនេះតមកពុកម៉ែបងប្អូនចុច enter តពុកម៉ែបងប្អូនចុច enter ពុកម៉ែបងប្អូនឃើញនេះ office.www.office.com office 365 login Microsoft Office យើងចុចទៅលើនឹងទៅពុកម៉ែបងប្អូនបាទនេះគឺជា Microsoft Office ដែលពុកម៉ែបងប្អូនអាចប្រើប្រាស់ដោយឥតគិតថ្លៃប្រើប្រាស់បានគ្រប់ទីកន្លែងគ្រប់ពេលវេលាដោយពុកម៉ែបងប្អូនគ្រាន់តែមានអ៊ីនធឺណិតនៅក្នុងការប្រើប្រាស់វាបាទទី1ពុកម៉ែបងប្អូនត្រូវមើលកន្លែងប៊ូតុងនេះទី1គឺ sign in បាទពុកម៉ែបងប្អូនបើសិនជាមាន account ហើយ account Microsoft ពុកម៉ែបងប្អូន sign ទៅតែបើអត់មានទេកុំបារម្ភពុកម៉ែបងប្អូនយកពាក្យថា sign up for free version of Office ពេលពុកម៉ែបងប្អូនចុចលើហ្នឹងឥឡូវខ្ញុំចុចលើហ្នឹងហើយវានឹងឲ្យយើងបង្កើត account Office អត់មានអីពិបាកទេពុកម៉ែបងប្អូនគ្រាន់តែ create មកដូច account Gmail ដែរពុកម៉ែបងប្អូន save មកតមកពុកម៉ែបងប្អូនចុច next ទៀតទៅរហូតបញ្ចប់គេឲ្យដាក់ password ហើយបញ្ចប់ហើយអាហ្នឹងអត់មានអីពិបាកទេពុកម៉ែបងប្អូនគណបង្កើតតាម step គេហ្នឹងទៅបាទខ្ញុំអត់ទៅទេដោយសារខ្ញុំបានបង្កើតរួចហើយអញ្ចឹងខ្ញុំធ្វើការចុច sign in បាទបើសិនជាពុកម៉ែបងប្អូនបញ្ជាក់ម្ដងទៀតពុកម៉ែបងប្អូនមាន Microsoft Office ពុកម៉ែបងប្អូនអាចបង្កើតខ្លួនឯងមួយ plate នៅកន្លែងនេះបានបង្កើតមួយ plate ទៅកត់ទុកទៅពុកម៉ែបងប្អូនតែពុកម៉ែបងប្អូនមាន account Microsoft Office ហើយពុកម៉ែបងប្អូនចុច sign in អញ្ចឹងខ្ញុំមានហើយខ្ញុំចុច sign in ដើម្បីដាក់ account Office របស់ខ្ញុំដើម្បីប្រើប្រាស់ Microsoft Office free ឥតគិតថ្លៃតោះខ្ញុំចុច sign in បាទនៅពេលចុច sign in គេនឹងឲ្យយើងបញ្ចូល Microsoft Office account ដែលយើងបង្កើតពីខាងមុននោះខាងមុនរួចឬក៏យើងមានស្រាប់ឥឡូវខ្ញុំចូល account Microsoft របស់ខ្ញុំបាទខ្ញុំវាយបញ្ចូលបាទនេះគឺជា account Microsoft Office របស់ខ្ញុំបន្ទាប់មកខ្ញុំចុចពាក្យថា next បាទបន្ទាប់ពីចុច next ហើយគេទាមទារ password បាទឥឡូវខ្ញុំដាក់ password របស់ខ្ញុំ
បាទ password របស់ខ្ញុំបានដាក់រួចហើយបន្តមកខ្ញុំចុចពាក្យថា sign in នៅផ្នែកខាងក្រោមនេះគ្រាន់តែគេសួរយើងទេយើងចង់ឲ្យវាបង្ហាញដងទៀតអត់យើងចុច no ក៏បាន yes ក៏បានដែរខ្ញុំចុច no បាទអ្នកទាំងអស់គ្នានៅពេលនេះមកដល់ហើយបាទជាមួយនឹង Microsoft Office for free ឬក៏ឥតគិតថ្លៃបាទនេះគឺជាផ្ទាំង interface របស់ Microsoft Office ដោយឥតគិតថ្លៃដោយពុកម៉ែបងប្អូនគាត់តែប្រើប្រាស់អ៊ីនធឺណិតរបស់ពុកម៉ែបងប្អូនឬក៏ share ពីទូរស័ព្ទក៏អាចប្រើបានដែរអស់ទៅមើលបាទឥឡូវយើងមើលនេះគឺជា interface របស់ Microsoft Office for free ពុកម៉ែបងប្អូនឃើញមាន Home មាន Create មាន Word មាន Excel មាន PowerPoint មាន Outlook មាន OneDrive មាន Team បាទនេះគឺជាឯកសារដែលខ្ញុំបានធ្វើមួយចំនួនយូរហើយពុកម៉ែបងប្អូនចង់បង្កើតឯកសារនៅក្នុងនេះពុកម៉ែបងប្អូនអាចចុចពាក្យថា create មាននៅទីនេះពុកម៉ែបងប្អូនអាច your presentation your document your workbook your form your anything else your អីផ្សេងទៀតគឺនៅកន្លែងនេះហើយមាន template ស្រាប់ឬក៏ទម្រង់ស្រាប់ដែលពុកម៉ែបងប្អូនអាចជ្រើសរើសបានមួយទៀតពុកម៉ែបងប្អូនអាចចុចទៅកាន់ Word តែម្ដងបាទពេលចុចមកកាន់ Word ពុកម៉ែបងប្អូនឃើញដូចនៅក្នុងកម្មវិធី Microsoft Word របស់យើងដែលយើងតម្លើងដោយប្រើ product key ឬក៏ដោយប្រើ product key ឬក៏យើង drag មកអញ្ចឹងបាទអញ្ចឹងនេះគឺជា Microsoft Word នេះគឺជា Microsoft Office សំទោសនេះគឺជា Microsoft Excel នេះគឺជា Microsoft PowerPoint បាទវាមាន template ច្រើនទៀតដែលពុកម៉ែបងប្អូនអាចជ្រើសរើសបានបាទឥឡូវខ្ញុំចូលទៅកាន់ Microsoft Word ពុកម៉ែបងប្អូននៅពេលពុកម៉ែបងប្អូនត្រូវការជ្រើសរើសឯកសារដំបូងគឺពុកម៉ែបងប្អូនយកពាក្យ New Blank Document ដូចនៅក្នុង Microsoft Word ដែលពុកម៉ែបងប្អូនបានដំឡើងនៅក្នុង computer របស់ពុកម៉ែបងប្អូនដែរបាទចំពោះខ្ញុំមានបង្កើត document រួចមួយហើយនៅខាងក្រោមនេះខ្ញុំនឹងចុចយកវាតែម្ដងតែបើសិនជាពុកម៉ែអត់មានទេពុកម៉ែបងប្អូនចុចយក blank នេះមកឥឡូវចុចលើ blank ឲ្យពុកម៉ែបងប្អូនមើលពុកម៉ែបងប្អូនរងចាំបន្តិចដើម្បីឲ្យវា load Microsoft Word មកបាទវាពឹងដំណើរការបាទនេះគឺជា Microsoft Word ដែលវានឹង save automatic ចូលទៅក្នុង OneDrive ពុកម៉ែបងប្អូនអាចដូរឈ្មោះវា load ឲ្យដូរឈ្មោះហើយពុកម៉ែបងប្អូនហើយវា save ទៅ OneDrive នេះពុកម៉ែបងប្អូនគ្រាន់តែចុចនៅលើ browser ណាមួយវាយពាក្យថា OneDrive ទៅវានឹង load មកនៅឯកសាររបស់យើងនឹងហើយព្រោះវានឹង stock ទៅក្នុង OneDrive នោះ OneDrive នោះក៏ប្រើ account Microsoft Office នឹងដូចគ្នាបាទអញ្ចឹងខ្ញុំអត់យកឯកសារនេះទេខ្ញុំចូលទៅ Word វិញខ្ញុំបិទវាចោលពុកម៉ែបងប្អូនព្រោះខ្ញុំបានបង្កើតមួយបាទនេះខ្ញុំចូល load ឯកសាររបស់យើងដែលបានធ្វើរួចហើយបាទចូលទៅចាំបន្តិចពុកម៉ែបងប្អូនវានឹង load ទៅហើយបាទពុកម៉ែបងប្អូន load ហើយនេះគឺជាឯកសារដែលខ្ញុំបាន save ឈ្មោះហើយខ្ញុំដាក់ document 01 document 01ពុកម៉ែបងប្អូនអាចកែឈ្មោះកន្លែងនោះបាននេះពុកម៉ែបងប្អូនអាចដូរឈ្មោះមកដាក់ថា my document 01ចែកទៅពុកម៉ែបងប្អូនបាទខ្ញុំអត់ដូរទេខ្ញុំដាក់អញ្ចឹងហើយវា save location វាគឺចូលទៅក្នុង OneDrive គឺវានៅក្នុង browser ដូចគ្នាពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនពុកម៉ែបងប្អូនមើលអក្សរអីគេទូចនេះពុកម៉ែបងប្អូនតោះមើលទាំងអស់គ្នាបាទពុកម៉ែបងប្អូនឃើញទេ Hi everyone welcome to Suchit Learning please subscribe my channel បាទអក្សរនេះគឺបានដាក់ថាសួស្តីអ្នកទាំងអស់គ្នា welcome សួស្តីមកកាន់channel Suchit Learning សូមចុច subscribe នៅវីដេអូរបស់ខ្ញុំម្នាក់មួយផងបើសិនជាពុកម៉ែបងប្អូនមិនទាន់បានធ្វើវានៅឡើយដើម្បីពុកម៉ែបងប្អូនទទួលបានវីដេអូថ្មីបន្ថែមទៀតពី channel Suchit Learning បាទឥឡូវយើងចូលទៅការមើលឯកសារយើងទាំងអស់គ្នាបាទនេះគឺជាផ្ទាំងកិច្ចការរបស់យើងនៅក្នុង Microsoft Office Word for free ដោយឥតគិតថ្លៃនៅលើអ៊ីនធឺណិតដែលយើងអាចប្រើប្រាស់បានបាទវាមាន home បាទពុកម៉ែបងប្អូនវាមាន home ពុកម៉ែបងប្អូនអាច cut copy ចម្លងឲ្យបានពុកម៉ែបងប្អូនអាចដូរ font បានគ្រប់ពេលវេលាបាទពុកម៉ែបងប្អូនអាចយក font ផ្សេងទៀតនៅទីនេះបាទ
mà phone là vô phone sensei như tin Instagram tiết bà ở chân phone mà bóng phone ai tận lại với ban dù lịch tập tầm bấy vì thùng chỉ môn này cứ mẹp tận làm phone mà sợ đợt ở sợ đàm ấy miền đông hai còn miền mẹp record voice record sầm lên đi phong đài để mấy đạo mình cho mình chăm bạch xì ba miền insert miền layout mẹp hiệp trong cái đa margin cái đa A4 A3 graph đây graph cho đôiគ្នាបាទនេះគឺជា Microsoft Office សម្រាប់ពុកម៉ែបងប្អូនធ្វើការ free នៅលើអ៊ីនធឺណិតនៅពេលពុកម៉ែបងប្អូនវាយបញ្ចូលឧទាហរណ៍ថាខ្ញុំវាយបញ្ចូលទៀត Today we are going to learn បាទនៅពេលវាយរួចពុកម៉ែបងប្អូនក្លេកមើលកន្លែងនេះវា save auto បាទនៅពេលដែលវាវាយវា load save auto ពេលពុកម៉ែបងប្អូនវាយវាដាក់ save វិញនៅពេលដែលពុកម៉ែបងប្អូនវាយរួចវា save ចូលទៅកាន់ OneDrive អញ្ចឹងនៅពេលដែលពុកម៉ែបងប្អូនវាយរួចពុកម៉ែបងប្អូនធ្វើឯកសារនឹងរួចអស់ពុកម៉ែបងប្អូនមិនបាច់ចាប់ចុច save អីទេវា save ជាប់រួចហើយគឺវា save ជាប់ទៅក្នុង OneDrive ឬក៏នៅក្នុង Word នឹងតែម្ដងអញ្ចឹងពុកម៉ែបងប្អូនមិនបាច់ធ្វើអីទេពេលពុកម៉ែបងប្អូនធ្វើហើយសរសេរហើយពុកម៉ែបងប្អូនអាចនឹងចុចបិទវាបានបាទចុចបិទកន្លែងនេះបាទចុចបិទកន្លែងនេះទៅពុកម៉ែបងប្អូនស្រួលមែនតើបាទមួយទៀតពេលពុកម៉ែបងប្អូនបង្កើត document បានហើយពុកម៉ែបងប្អូនចង់ធ្វើការ save ពុកម៉ែបងប្អូនចុចទៅកាន់ file នេះ file ពុកម៉ែបងប្អូនចូលទៅកាន់ file បន្ទាប់ពីចូលទៅកាន់ file ពុកម៉ែបងប្អូនមានឃើញថាពី open new save as export print share and about អញ្ចឹងពុកម៉ែបងប្អូន save as ពុកម៉ែបងចុចលើ save as ពុកម៉ែបងប្អូន save as copy ចូលទៅក្នុង OneDrive មានន័យថា save online ពុកម៉ែបងប្អូនអាចចុចពាក្យថា export នៅខាងក្រោមនេះ export ពុកម៉ែបងប្អូនអាច export ទៅជា PowerPoint presentation ពុកម៉ែបងប្អូនអាច download វាចូលទៅក្នុង computer របស់យើងដែលជា copy ដែលជា source ដែលជា source វានឹងគឺ document word ឬពុកម៉ែបងប្អូនអាច download ចូលទៅក្នុង computer របស់យើងតែម្ដងដូចគ្នាតែវាទៅជា PDF តែម្ដងឬមួយទៀត download ទៅជាឯកសារដែលជា ODT បាទខ្ញុំក៏មិនទាន់ច្បាស់ដែរចំពោះ ODT បាទនេះគឺជា function មួយចំនួននៅពេលពុកម៉ែបងប្អូនធ្វើការសរសេរឯកសាររួចពុកម៉ែបងប្អូនអាចទាញចូលទៅក្នុង computer របស់យើងបានយកទៅឬក៏ពុកម៉ែបងប្អូនធ្វើការ print ដោយដោតចូលទៅក្នុងម៉ាស៊ីន print តែម្ដងបាទនេះវាពិតជាងាយស្រួលរបស់ពុកម៉ែបងប្អូនបាទនៅពុកម៉ែបងប្អូនចេញពី document ហ្នឹងពុកម៉ែបងប្អូនចុចបិទមកបាទបិទមកវាអត់អីទេវា save ជាប់នៅលើ document យើងហើយបាទពុកម៉ែបងប្អូនមាន Excel មាន PowerPoint ពុកម៉ែបងប្អូនអាចប្រើប្រាស់បានដូចគ្នាពុកម៉ែបងប្អូនអាចប្រើប្រាស់ free បាទដោយគ្រាន់តែមានអ៊ីនធឺណិតយើងអាចប្រើប្រាស់បានដែរអត់មានអីពិបាកទេបាទអញ្ចឹងពុកម៉ែបងប្អូនឆ្ងល់ថាតើយើងចង់មករកវាវិញដូចម្ដេចអញ្ចឹងពុកម៉ែបងប្អូនធ្វើការបិទមកខ្ញុំនឹងបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាអំពីការទៅរកវាមកវិញនៅឯកសារដែលយើងបានធ្វើរួចតោះអូខេតោះយើងបិទមកឥឡូវនេះខ្ញុំបិទវាបាទខ្ញុំបិទទាំង browser នឹងមកបន្ទាប់ពីពុកម៉ែបងប្អូនបិទហើយយើងទៅរកវាយើងចូលទៅកាន់ browser ណាមួយក៏បានបាទបន្ទាប់មកខ្ញុំចូល browser នេះខ្ញុំចូលទៅកាន់ Google រួចខ្ញុំវាយពាក្យថា office.com បាទវាលោតនៅខាងក្រោមហើយខ្ញុំចុចចូលទៅបន្ទាប់មកខ្ញុំចូល office.com នេះដដែលបាទពេលចូលទៅយើងត្រូវដាក់លេខកូដបើយើងដាក់លេខកូដមកពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនកន្លែងហ្នឹងបើយើងចង់ឲ្យវាចាំរហូតពេលយើងសាញ់អ៊ីនវាលោតសួរយើងហ្នឹងនេះកន្លែងនេះកន្លែងហ្នឹងយើងចុច yes មានន័យថាវាជាប់រហូតដល់ password ហ្នឹងយើងចូលលើក្រោយមិនសាញទៅទេនឹងវាបញ្ចូលទៅទេតែយើងចុច no វាយើងចុចចូលមកវាទេទីលេខកូដភាសាទៀតបាទអញ្ចឹងខ្ញុំយក no ទៀតទៅលើក្រោយចូលលេខកូដទៀតទៅណាមួយក៏ចាំលេខកូដរបស់ Microsoft
account នៃ Microsoft យើងផងដែរវាជួយលើកយើងអញ្ចឹងហើយបើយើងដាក់ជាប់អូតូពេលចុចអូតូវាជាប់ពេលខ្លះយើងអាចនឹងងាយភ្លេចបាទខ្ញុំអត់យកទៀតទេ no ទៀតទៅលើក្រោយខ្ញុំត្រូវដាក់លេខកូដទៀតបាទពេលចូលមកដល់ពុកម៉ែបងប្អូនមកមើលពុកម៉ែបងប្អូនចូលទៅកាន់ Word ទៅពុកម៉ែបងប្អូននឹងឃើញ document យើងនៅលើហ្នឹងហើយបាទបើ Excel ពុកម៉ែបងប្អូនចុចទៅនឹងទៅឯកសាររបស់យើងនឹងជាប់នៅមួយជួរខាងក្រោមនឹងទាំងអស់បាទវាប្រាប់ថា more in OneDrive បើសិនជាវាច្រើនតគ្នាច្រើនទៅពុកម៉ែបងប្អូនអាចមើលទៅក្នុង OneDrive ដូចចុច more in OneDrive ឬពុកម៉ែបងប្អូនចូលកន្លែងនេះបើក tab មួយទៀតពុកម៉ែបងប្អូនវាយពីថា OneDrive នៅទីនេះក៏បានជា onedrive.com បន្តមកពុកម៉ែបងប្អូនចុច OK បាទពេលចុច OK នេះពុកម៉ែបងប្អូនឃើញ document យើងមកជាប់នៅក្នុងនេះដូចគ្នាបាទទាំង Word Excel PowerPoint អីទាំងអស់គឺវាជាប់នៅក្នុង OneDrive បាទអញ្ចឹងពុកម៉ែបងប្អូនយល់ហើយអំពីការមកមើលឯកសាររបស់យើងនៅក្នុង Microsoft Office ដែល free នេះបាទអញ្ចឹងទី1ពុកម៉ែបងប្អូនអាចមកបើកឯកសាររបស់យើងនៅក្នុង Office នឹងដែរឬពុកម៉ែបងប្អូនអាចទៅបើកនៅក្នុង OneDrive ដូចខ្ញុំបង្ហាញនៅមុននេះបាទយ៉ាងមិនហើយពុកម៉ែបងប្អូនបន្ទាប់ពីមើលការប្រើប្រាស់ Microsoft Office ដែលអត់គិតថ្លៃដោយមិនចាំបាច់ដំឡើងដោយគ្រាន់តែមានអ៊ីនធឺណិតរបស់ពុកម៉ែបងប្អូនឬក៏កន្លែងធ្វើការពុកម៉ែបងប្អូនអាចធ្វើវាឲ្យទុកវានៅលើអ៊ីនធឺណិតទុកវានៅលើពពកដោយមិនចាំបាច់ខ្វល់ខ្វាយនៅការពេញកុំព្យូទ័ររបស់ពុកម៉ែបងប្អូននោះទេបាទនៅពេលនេះ Suchit Learning សង្ឃឹមថានឹងជួបពុកម៉ែបងប្អូននៅវីដេអូក្រោយបន្តទៀតបាទសូមអរគុណសូមជម្រាបលា